អ្ហាម៉ាស៊ីននុយគិតខាងក្រោមអូមានម៉ាស៊ីនអត់ចង់និយាយថាអត់មានភ្លើងវ៉ៃហ្វាយមកដល់ទេណាព្រឹកដល់ទៅព្រឹកដល់ដែរអូនេះដល់ព្រឹកដល់ទូមកទឿននេះនោះចូលអូស្លេដាក់ពីស្រួយមកវាចេញមកជ្រឹបបដហើយអមអមមានអ្នកទីម្ដងផ្សេងមកបាត់អ្នកកោតទេពេលហូញោមនេះច្រើនរួចមកអឺគាត់គិតថារែកឲ្យគិតយ៉ាងណានេះគាត់បន្តមិនតាមទុកដល់ធំធំទេហូបងាយអូយលលូតាបានប៉ុណ្ណឹងប៉ុណ្ណឹងហើយបើចាំយូរទៀតលួយចាំយូរទៀតជ្រុះអឺតែបើលួយយើងលក់អត់ទាន់ទៀតទៅតាមទៅជ្រុះយើងយ៉ាប់ព្រឹងវិញ